សម្តេចបាបតន្ត្រីករគឺជាអ្នកបង្កើតបរិបទនៅក្នុងបេះដូងនៃសំឡេងរបស់ព្រះជាម្ចាស់សម្តេចបាប Francisco ថ្មីៗនេះបានថ្លែងកត់សម្គាល់នៅទួលនីតិដ៏សំខាន់របស់តន្ត្រីករនៅក្នុងសង្គមនិងនៅក្នុងជំនឿដោយទ្រង់បានមានប្រសាសន៍ថាតន្ត្រីករគឺជាអ្នកបង្កើតបរិបទនៅក្នុងបេះដូងនៃសំឡេងរបស់ព្រះជាម្ចាស់វ៉ាទីកង់យូបានរាយការណ៍ថាការថ្លែងកត់សម្គាល់ដូចនេះសម្តេចបាបបានលើកឡើងនៅក្នុងសារជាវីដេអូដែលបានផ្ញើទៅកាន់មហោស្រពតន្ត្រីមួយដែលត្រូវបានគេរៀបចំឡើងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5ខែកុម្ភៈនៅក្នុងសារវីដេអូនោះសម្តេចបាបបានស្នើសុំឲ្យបណ្ដាតន្ត្រីករទាំងអស់ជួយបញ្ជូននៅស្មារតីនៃការអប់រំជំនឿដែលមាននៅក្នុងព្រះគម្ពីរផងដែរដោយសារតែមកទល់ពេលនេះតន្ត្រីត្រូវបានគេដឹងថាគឺជាយានចម្លងអារម្មណ៍មួយរបស់មនុស្សជាតិសម្តេចបាបបានថ្លែងថាដោយដែលយើងបានដឹងរួចមកហើយថាព្រះគម្ពីរបានជំរុញការបង្ហាញតន្ត្រីរាប់មិនអស់រួមទាំងទំព័រគ្រឹះនៅក្នុងប្រវត្តិសាស្ត្រនៃតន្ត្រីនៅក្នុងសារនោះសម្តេចបាបទ្រង់ក៏បានលើកឡើងនូវឈ្មោះតន្ត្រីករល្បីៗមួយចំនួនដែលពួកគេបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការផ្សារភ្ជាប់តថភាពសង្គមទៅនឹងជំនឿនៅក្នុងទ្វីបដែលមនុស្សរស់នៅទាំង5កន្លែងដោយភ្ជាប់នៅអត្តន័យដ៏ពិសិដ្ឋសម្តេចបាបបានថ្លែងបន្តទៀតថាធនធានដូរតន្ត្រីរបស់ព្រះសហគមន៍នៅតាមព្រះវិហារនានាជាការពិតក៏ជាមរតកដ៏មានតម្លៃដ៏សម្បូរបែបដែលដើរតួនាទីបានគ្រប់កម្មវិធីតាំងពីការអប់រំជំនឿការប្រគំតន្ត្រីការសម្ដែងនានាតាមសាលានិងនៅតាមរោងមហោស្រពនៅក្នុងឱកាសនោះសម្តេចបាបក៏បានថ្លែងនិងទទួលស្គាល់នូវទុក្ខលំបាករបស់អ្នកតន្ត្រីករផងដែរជាពិសេសនៅក្នុងកំឡុងពេលដែលមេរោគ COVID-19 កំពុងតែរាតត្បាតដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់អ្នកតន្ត្រីករសម្តេចបាបទ្រង់បានឲ្យដឹងថាវិជ្ជាជីវៈតន្ត្រីករកំពុងតែរងគ្រោះព្រោះតែរបរនេះបាត់បង់ការងារបាត់បង់ទំនាក់ទំនងសង្គមបាត់បង់ការសម្ដែងសូម្បីតែការសិក្សានិងជីវិតសង្គមនានាក៏ត្រូវរាំងស្ទះដោយសារតែមេរោគ COVID-19 ប៉ុន្តែទ្រង់មានសេចក្តីសង្ឃឹមថាអ្វីៗនឹងប្រសើរឡើងវិញដោយសង្កត់ធ្ងន់ថាតន្ត្រីករដែលល្អគឺដឹងអំពីតម្លៃនៃសេចក្តីសុខស្ងាត់ខ្ញុំបាទឆាឡាំង RVA ខ្មែរសំលេងនៃសេចក្តីពេតដើម្បីទទួលបានព័ត៌មានថ្មីៗពី RVA ខ្មែរសូមលោកអ្នកចូលទៅកាន់ទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ព័ត៌មានថ្មីៗឬចូលទៅកាន់ YouTube ដោយវាយពាក្យ RVA ខ្មែររួចចុចលើពាក្យ Subscribe ចុចសញ្ញាកណ្ដឹងជាការស្រេចសម្រាប់ Twitter លោកអ្នកចូលទៅបើក Twitterដោយវិញនៅក្នុងប្រអប់សេថា OVA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង Follow រួចចុចលើរូបកណ្ដឹងចូលទៅលើ All Tweet គឺជាការស្រេចសម្រាប់ Instagram លោកអ្នកចូលទៅបើក Instagram ចូលទៅក្នុងប៊ូតុង Search វាយពាក្យថា OVA_ ខ្មែរចុចលើពាក្យ Followបន្ទាប់មក notification ចុចបើករាល់ all button គឺជាការស្រេច